ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព្រមមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាលោកគួចម្រើនទេសចរ20នាក់នៅក្នុងចំណោមភ្ញៀវទេសចរសរុបបាទសុខភាពមិនប្រក្រតីបាទប្រិយមិត្តរបស់យើងអភិបាលខេត្តព្រះសីហនុបាទឯកឧត្តមគួចម្រើនបានដឹកនាំបាទគណៈប្រតិភូក៏ដូចជាក្រុមគ្រូពេទ្យបាទនិងមន្ត្រីជំនាញនានាបាទគ្រប់ផ្នែកបានត្រួតពិនិត្យភ្ញៀវទេសចរប្រមាណជាជាង 2,000 នាក់បាទនៅលើកប៉ាល់ខ្នាតយក្សធំមួយបាទដែលមកពីកំពង់ផែសហរដ្ឋអាមេរិកបាទដែលប្រទេសប្រមាណជាចំនួន5ទៅ6បាទមិនអោយចុះចតនៅក្នុងនេះផងដែរបន្ទាប់ពីសំធ្វើការបាទចូលចតនៅក្នុងប្រទេសកម្ពុជាបាទក៏ប្រមុខរាជរដ្ឋាភិបាលមានការអនុញ្ញាតបាទអោយចូលចតផងដែរនៅក្នុងនោះផងដែរបាទក៏មានការត្រួតពិនិត្យផ្នែកសុខភាពនានាបាទរបស់ភ្ញៀវទេសចរទាំងនោះហើយមិនត្រឹមតែប៉ុណ្ណោះបាទកប៉ាល់នេះនឹងបាទស្ថិតនៅចំណុចសូន្យបាទគឺជាចំណុចមួយដែលត្រូវបាទមន្ត្រីជំនាញនានារបស់កម្ពុជាត្រូវចូលត្រួតពិនិត្យនៅក្នុងការអះអាងរបស់ក្រុមគ្រូពេទ្យបាទដែលនៅលើកប៉ាល់បានអះអាងថាបាទគ្មាននរណាម្នាក់មានជំងឺកូវីដ-19ក៏ដូចជាបាទវីរុសដ៏គួរឲ្យបាទសង្ស័យនេះឡើយចំណែកនៅថ្ងៃនេះផងដែរឯកឧត្តមគួចចម្រើនបានអះអាងថានៅក្នុងចំណោមប្រមាណជាជាង 2,000 នាក់មាន20នាក់នៅក្នុងចំណោមភ្ញៀវទេសចរសរុបទាំងអស់បានកំពុងតែស្ថិតនៅក្នុងស្ថានភាពសង្ស័យបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អភិបាលខេត្តព្រះសីហនុលោកគួយចម្រើនបានលើកឡើងថាការសុំចុះចតបាទនាវា MS Bowers Buster Badam របស់សហរដ្ឋអាមេរិកកំពុងតែបាទនៅកំពង់ផែស្វាយ័តក្រុងព្រះសីហនុនាព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2020នេះបាទគឺមានអ្នកទេសចរប្រមាណជា20នាក់កំពុងតែមានស្ថានភាពបាទសុខភាពមិនសូវប្រក្រតីលោកគួយចម្រើនបានប្រាំក្រុមអ្នកសារព័ត៌មានថាបាទ20នាក់នេះមិនទាន់អាចបញ្ជាក់បាទយ៉ាងម៉េចនៅឡើយទេបាទ20នាក់មានបញ្ហាមិនប្រក្រតីបាទដូចជាឈឺក្រពះបាទពួកគាត់មានសុខភាពមិនសូវល្អបាទមិនមែនមានសញ្ញាវីរុសកូវីដ-19ទេតែពួកគាត់បាទមានសុខភាពមិនសូវប្រក្រតីបាទលោកថាបន្ទាប់ពីទទួលបានព័ត៌មានបាទពីអ្នកនៅលើនាវានេះបានដាក់ការសង្ស័យហើយគឺរដ្ឋមន្ត្រីពាក់ព័ន្ធបានបញ្ជូនក្រុមគ្រូពេទ្យខ្មែរឲ្យឡើងទៅលើនាវាដើម្បីយកបាទកំណាក់របស់ពួកគាត់បាទមកធ្វើការពិនិត្យនៅលើបាននៅវិទ្យាស្ថាន Master កម្ពុជានឹងដើម្បីបញ្ជូនមន្ត្រីនគរបាលបាទទៅរៀបចំបាទបទដ្ឋានបាទវីសាក៏ដូចជាឯកសាររដ្ឋបាលអន្តរប្រវេសន៍មួយចំនួនផងដែរលោកអភិបាលខេត្តព្រះសីហនុបានបន្តថាបាទតាមគម្រោងបាទមិនមាននរណាម្នាក់បាទស្នាក់នៅក្រុងព្រះសីហនុទេបាទអ្នកនៅលើកប៉ាល់មិនចោះបាទទាំងអស់ទេចោះតែទេសចរមួយចំនួនប៉ុណ្ណោះបាទដែលបានទិញសម្បត្តិជនហោះបាទហោះរួចហើយដើម្បីបន្តដំណើរទៅកាន់ប្រទេសរបស់ពួកគេវិញប្រហែលជា500នាក់បាទបើតាមលោកគូចម្រើនបាទតាមបាទស្ថិតិមានបាទប្រជាជនចិនមកពីវូហានបាទសុំទោសបាទมันមានប្រជាជនចិនមកពីវូហានទេមានតែចិនម្នាក់ជាអនិកជនបាទបរទេសសូមបញ្ជាក់ផងដែរថាអ្នកទេសចរបាទធ្វើដំណើរតាមនាវារបស់សហរដ្ឋអាមេរិកបាទសរុបទាំងអស់គឺចំនួន 2,200 នាក់បាទក្រោយពីបានធ្វើដំណើរបាទកំសាន្តមាន5ប្រទេសបានបដិសេធមិនឲ្យចូលចតគឺមានតែកម្ពុជាប៉ុណ្ណោះបានឲ្យចូលចតនៅព្រឹកនេះ
បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា